សូមជូនរឿងព្រេងនិទានខ្មែររឿងចាបស្រុកនិងចាបព្រៃកាលពីមុនពួកចាបស្រុកនិងចាបព្រៃតែងតែហៅរកចំណីជាពួកផ្សេងផ្សេងគ្នាមេចាបស្រុកតែងប្រដៅវងរបស់ខ្លួនថាបើរកស៊ីកុំជជែកគ្នាបើព្រានវេលលប់ត្រូវស្រស់ស្រួលគ្នាហើយទូលប់ឲ្យរបើកបើកដើម្បីរួចជីវិតចាបស្រុកក៏ធ្វើតាមដំបូន្មានចំណែកឯខាងចាបព្រៃវិញគ្មានសណ្ដាប់ធ្នាប់ទេពេលរកស៊ីម្ដងតែងតែស្រែកជីកចាចថ្ងៃមួយចាបទាំងពីរក្រុមក៏ជួបគ្នានៅលើដើមត្រែងមួយចាបប្រុកចាបព្រៃទុំនៅក្រោមឯចាបស្រុកទុំនៅលើរំពេចនោះមេឃត្រែងក៏ធ្លាក់មកចំក្បាលចាបព្រៃចាបព្រៃខឹងនិយាយទៅកាន់ចាបស្រុកថាហេតុអ្វីបានជាឯងកាច់មេឃត្រែងទម្លាក់មកលើក្បាលយើងចាបស្រុកតបថាយើងមិនបានកាច់ទេមេឃត្រែងវាបាក់ខ្លួនឯងទេពួកចាបព្រៃមិនពិចារណាហេតុផលក៏បបួលគ្នាឈ្លោះនឹងពួកចាបស្រុកឬមាត់អើងកងរំពងព្រៃឡើងពួកព្រានព្រៃឬមាត់ចាបនៅគុំត្រែងនោះច្រើនក៏មកដាក់លុបទៅវាយជាប់ទាំងអស់គ្នាទៅចាបទាំងពីរពួកជាប់លុបហើយក៏នៅតែឈ្លោះគ្នាមិនបានប៉ុន្មានក៏ត្រូវព្រៀមចាប់យកទៅធ្វើជាអាហារអស់ទៅគំនិតអប់រំកុំប្រាពាកសម្ដីឬក៏បង្កការរំខានដល់អ្នកចិត្តខាងនាំឲ្យគេស្អប់ខ្ពើមកុំឆ្លោះតោះតែងគ្នាក្នុងគ្រាដែលមានអាសន្នរឿងបុរសជីអូតមានបុរសជាតិអារ៉ាប់ម្នាក់បានរៀបចំដាក់មាសសុទ្ធមួយហាប់ធំចងផ្ទុកលើខ្នងសត្វអូតប្រងចេញដំណើរផ្សងព្រេងកាត់សមុទ្រខ្សាច់ទៅលក់ដូរនៅតំបន់មួយទៀតដោយមិនបានយកទឹកនិងស្បៀងអាហារទៅច្រើនប៉ុន្មានឡើយឃើញដូច្នេះសត្វអូតក៏បានសួរមកកាន់បុរសនោះថាហេតុអ្វីបានលោកម្ចាស់យកមាសច្រើនជាងស្បៀងអាហារដូច្នេះបុរសអារ៉ាប់ក៏បានប្រាប់វិញថាព្រោះមាសជាវត្ថុមានតម្លៃណាស់ស្បៀងអាហារទាំងនោះយើងអាចលក់មាសតែប៉ុនកូនដៃក៏ទិញវាស៊ីមិនអស់ហើយស្រាប់តែនៅពេលចេញដំណើរកាត់សមុទ្រខ្សាច់បុរសអារ៉ាប់នឹងសត្វអូតក៏វង្វេងផ្លូវអស់ជាច្រើនថ្ងៃទឹកនិងស្បៀងអាហារផឹកស៊ីអស់បុរសនោះហេវហត់ខ្សោះកម្លាំងដើរទៅមុខមិនរួចក៏ដួលដេកលើវាខ្សាច់បបោមាត់ប្រេះរោគគាល់ចិត្តដាច់ខ្យល់ពេលនោះសត្វអូតដើរមកក្បែរហើយនិយាយថាក្រែងលោកម្ចាស់ប្រាប់ខ្ញុំថាមាសជាវត្ថុមានតម្លៃបំផុតបានជាលោកម្ចាស់ដាក់មកច្រើនពេញមួយហាប់ឥឡូវម្ដេចលោកម្ចាស់មិនយកមាសទាំងនោះមកស៊ីមកផឹកចំនួនស្បៀងអាហារដើម្បីឲ្យបានរួចរស់ជីវិតដើរទៅមុខទៀតទៅបុរសអារ៉ាប់ត្រូវបានសត្វអូតចាញ់ផ្សាលឲ្យដូច្នេះក៏នៅស្ងៀមមិនឆ្លើយតបថាដោយម្ដេចព្រោះខ្លួនខុសមិនបានគិតវិញឆ្ងាយរឿងនេះមានអត្ថន័យថាបុរសដែលមិនសូវមានតម្លៃបុរសរបស់ដែលមិនសូវមានតម្លៃមានពេលខ្លះក៏មានតម្លៃជាងអ្វីៗទាំងអស់ហើយរបស់ដែលធ្លាប់ចាត់ទុកថាមានតម្លៃជាទីបំផុតនោះមានពេលខ្លះក៏គ្មានតម្លៃនិងគ្មានប្រយោជន៍អ្វីតាល់តែសោះដែរចូលកុមារទាំងឡាយទំលាប់ចិត្តស្ដាប់ពាក្យបញ្យលរបស់មិត្តភ័ក្តិតែរៀនជាមួយគ្នាកុំមានអ្នកប្រកាន់យកតែមតិខ្លួនឯងព
ោះជួនកាលមតិរបស់មិត្តភ័ក្តិដែលយើងថាមិនកើតជាការនោះវានឹងផ្ដល់គុណប្រយោជន៍ជាងមតិរបស់យើងដែលអួតថាក្រាន់បាននោះទៅទៀតរឿងបរោះពីរនាក់ជួបខ្លាឃ្មុំមានបរោះពីរនាក់បបួលគ្នាទៅរកឃ្មុំក្នុងព្រៃហើយប្រទះឃើញខ្លាឃ្មុំមួយដើមខ្លាឃ្មុំមួយដើរមកតម្រង់ចំពីមុខខ្លាឃ្មុំមិនទាន់បានឃើញបរោះទាំងពីរនោះទេតែបរោះទាំងពីរនាក់នោះបានក៏រលែកឃើញខ្លាឃ្មុំពីចម្ងាយឃើញយ៉ាងច្បាស់ទើបគិតគ្នារោគមច្ចបាយរត់គេចពួនខ្លួនជាបន្តជួនអីបរោះទី1ដែរវាដែររវាជាងបរោះទី2បានលោតឡើងលើដើមឈើយ៉ាងរហ័សដោយមិនបានជួយទាញដៃយងយិតបរោះទី2ឲ្យឡើងទៅជាមួយគ្នាផងទោះបរោះនោះអង្វរឲ្យជួយថាខ្លួនមិនសូវប៉ិនប្រសពឡើងដើមឈើយ៉ាងណាក៏ដោយបរោះទី1ខំប្រវេប្រវាឡើងយកតែរួចខ្លួនរហូតចិត្តចង់ឈើចិត្តដល់ចង់ឈើចោលមិត្តភ័ក្តិរបស់គេនៅឯដីប្រឈមមុខនឹងខ្លាឃ្មុំដែលដើរពីចម្ងាយមកបរោះទាំងពីរយល់ឃើញថាបរោះទី2យល់ឃើញថានេះជាគ្រោះអាសន្នតល់ច្រកបើនឹងស្ទូររត់ចេញទៅច្បាស់ជាខ្លាឃ្មុំក្រឡេកឃើញលោតមកចាប់ហែកស៊ីជាមិនខានទៅរោគមច្ចុបាយប្រះដេកស្ដុកស្ដឹងធ្វើដូចជាមនុស្សស្លាប់អត់កំរើកដៃជើងឡើយឬដកដង្ហើមទៀមទាអ្វីសោះខ្លាឃ្មុំមកដល់ដើរក្រឡឹងបរោះធ្វើពុតជាស្លាប់ពីបីជុំក៏គេចចេញពីទីនោះទៅភ្លាមទៅដែលពេលនោះបរោះនៅលើចង់ឈើក៏មើលមកឃើញច្បាស់គេក៏សំរោតចុះមកដីជាបន្តដែរហើយសួរទៅមិត្តភក្តិរបស់គេភ្លាមថាអញឃើញខ្លាឃ្មុំដើរក្រឡឹងឯងពីបីជុំហេតុអ្វីបានជាវាមិនស៊ីឯងតើវានិយាយអ្វីជាមួយនឹងឯងខ្លះពេលនោះបរោះទី2និយាយដោយឈឺចាប់ថាខ្លាឃ្មុំវាមិនស៊ីខ្ញុំទេព្រោះវាអាណិតយើងហើយវាបានផ្ដាំយើងថាឈប់ដើររួមដំណើរជាមួយមនុស្សណាដែលរត់ចោលមិត្តភ័ក្តិយករួចខ្លួនយករួចតែខ្លួនក្នុងពេលជួបប្រទះគ្រោះអាសន្នអន្តរាយទៅរឿងនេះមានអត្ថន័យថាមិត្តល្អពិតប្រាកដដែលហៅថាកល្យាណមិត្តនោះគឺមិនរត់ចោលមិត្តភក្តិដែលរួមដំណើរជាមួយគ្នាក្នុងពេលជួបប្រទះនៅគ្រោះមហន្តរាយណាមួយនោះឡើយចូលកុមារទាំងឡាយរៀនទម្លាប់ចិត្តតាំងពីក្មេងឲ្យហើយទៅនៅក្នុងការជ្រើសរើសមិត្តភ័ក្តិព្រោះមិត្តភ័ក្តិមិនមែនចេះតែល្អទាំងអស់នោះទេហើយត្រូវតែជួយគ្នាគ្រប់គ្រាមានអាសន្នមិនត្រូវរត់យករួចតែខ្លួននោះឡើយបាទលោកអ្នកនាងស្ដាប់ជាទីរាប់អានរឿងព្រេងនិទានខ្មែររបស់ខ្ញុំបាទសូមចប់តែប៉ុណ្ណេះសូមអរគុណដល់ប្រិមិត្តដែលតែងតែចំណាយពេលវេលាតាមដានសន្តាប់នៅអត្ថបទរឿងព្រេងនិទានខ្មែរតាំងពីដើមរហូតដល់ទីបញ្ចប់នេះមុននឹងបែកគ្នាកុំភ្លេចជួយចុច Subscribe ម្នាក់មួយដើម្បីទទួលបាននៅរឿងព្រេងនិទានខ្លីៗនិងកតិអប់រំល្អៗនៅពេលក្រោយខ្ញុំបាទសូមអរគុណនិងសូមជម្រាបលា